ប earth... ្រទេសហ្វីលីពីនបានសម្ដែងកិច្ចប្រឹងប្រែងមួយដើម្បីទទួលបានប្រព័ន្ធមីស៊ីលប្រឆា in Japanese, Malaysia, ំងនាវាលើឆ្នេរសមុទ្រពីប្រទេសឥណ្ឌានៅក្នុងតម្លៃចិត្ត375លានដុល្លារដើម្បីពង្រឹងកងទ័ពជើងទឹករបស់ខ្លួនរដ្ឋមន្ត្រីការបរទេសនៃប្រទេសអាស៊ីអាគ្នេយ៍នេះបាននិយាយបែបនេះប្រទេសហ្វីលីពីនស្ថិតនៅក្នុងដំណាក់កាលចុងក្រោយនៃគម្រោងរយៈពេល5ឆ្នាំសម្រាប់ថវិកាចំនួន300ពាន់លានប៉េសូឬក៏ស្មើនឹង5ក្បៀស85ពាន់លានដុល្លារ ដើម្បីធ្វើទំនើបកម្មសភិវឌ្ឍរបស់យោធាដែលហួសសម័យរួមមាននាវាចម្បាំងពីសង្គ្រាមលោកលើកទី2និងឧដ្ឋមពេស្យាដែលสหรัฐអាមេរិកប្រើក្នុងសង្គ្រាមវៀតណាមក្រុមកិច្ចប្រំព្រៀងដែលបានចរចាជាមួយនឹងរដ្ឋាភិបាលនៃប្រទេសឥណ្ឌាក្រុមហ៊ុន BrahMos Aerospace Private Ltd នឹងចែកចាយដំណំធម្មពលចំនួន3ប្រតិបត្តិកនឹងអ្នកថែទាំនិងផ្ដល់ការគាំទ្រផ្នែកដឹកជញ្ជូនរដ្ឋមន្ត្រីការពារជាតិបានបញ្ជាក់នៅក្នុងការបង្ហោះនៅលើបណ្ដាញសង្គម Facebook កាលពីល្ងាចថ្ងៃសុក្រទី14ខែមករាគបបញ្ជាក់ផងដែរថាកិច្ចព្រមព្រៀងនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2017ប៉ុន្តែបានប្រជុំមុខទៅនឹងការពន្យាពេលក្នុងការបែងចែកថ្វិកា និងដោយសារតែការរីត្បាតនៃមេរោគឆ្លង COVID-19 តេតិនតឹងទៅនឹងមូលហេតុនៃការទិញប្រព័ន្ធវិសិដ្ឋថ្មីនេះរដ្ឋាភិបាលហ្វីលីពីនមានគោលបំណងប្រាស្រ័យវីដើម្បីរៀបរៀងនីយវាបរទេសពីការទន្ទ្រានលើដំបានសេដ្ឋកិច្ចបដិកម្ម2000ម៉ៃរបស់ប្រទេសនេះតេតិនដំណឹងនេះក្នុងឆ្នាំ2018ហ្វីលីពីនបានទិញវិសិល Speak EO ដែលផលិតដល់អ៊ីស្រាអែលដែលជាប្រព័ន្ធមីស៊ីលឆ្លងតាមនីវៀដំបងកេះបងអស់របស់ខ្លួនសម្រាប់រៀបរៀងនីវៀតាមដែនសមុទ្រមែនទែនទៅបើទោះបីជាតំណអ្នកតំណងលក្ខណៈមិត្តភាពរវាងចិននិងហ្វីលីពីនក្រោមការដឹកនាំរបស់ប្រធាននាយធិបតីលោករ៉ូដ្រីហ្គោឌូទឺតេក៏ដោះចោចក៏ទីក្រុងប៉េកាំងនៅតែប្រកាន់ជំហរទៀមទាផ្នែកធំនៃសមុទ្រចិនខាងត្បូងដែលជាចរចាសម្រាប់ចរាចរទំនាញលើសពី3-4000ពាន់លានដុល្លារជារៀងរាល់ឆ្នាំ